មានកូនមហាស្ថី2នាក់គឺថាចូលចិត្តទៅដើរលេងសប្បាយវាគឺជារឿងធម្មតាទៅហើយសម្រាប់កូនអ្នកមានមួយចំនួនហើយពួកគេក៏តែងតែយកការភ្នាល់គ្នាជាល្បែងកំសាន្តផងដែរហើយថ្ងៃមួយផងដែរពួកគេទាំង2នាក់ក៏បានទៅកាន់ភោជនីយដ្ឋានមួយហើយក៏មានការភ្នាល់គ្នាទៀតហើយតួឯកប្រុសរបស់យើងក៏បាននិយាយថាយើងចង់ភ្នាល់ជាមួយឯងទៀតលើកនេះយើងប្រកាសជាឈ្នះរីឯមិត្តភក្តិក៏បានតបទៀតថាឯងប្រកាសទេថាឯងឈ្នះបានតានោះជានារីដែលកំពុងជូតកញ្ចក់ឯងហ៊ានភ្នាល់ជាមួយយើងទេតើឯងអាចសុំនាងរៀបការបានអត់ខ្ញុំគិតថាឯងមិនអាចទៅរួចនោះទេទោះឯងប្រុសរបស់យើងក៏បានបន្តទៀតថាខ្ញុំអាចធ្វើទៅបានឯងចាំតែមើលចុះមិត្តភក្តិក៏បានបន្តទៀតថាមិនអាចទៅរួចទេសម្លាញ់ហើយពេលនោះផងដែរទោះឯងប្រុសរបស់យើងចាំក៏បានដើរទៅកាន់ទោះឯងស្រីរបស់យើងហើយក៏បាននិយាយទៅកាន់ទោះឯងស្រីថាតើអ្នកព្រមរៀបការជាមួយនឹងខ្ញុំទេពេលនោះទោះឯងស្រីរបស់យើងក៏រៀងឆ្ងល់បន្តិចដែរតែនាងក៏បានឆ្លើយថាហេតុអ្វីមិនបានរីឯទោះឯងប្រុសរបស់យើងក៏រៀងឆ្ងល់ថាហេតុអ្វីបានជាស្រួលយ៉ាងនេះទាំងដែលក៏មិនទាន់បាននិយាយអ្វីច្រើនផងតាមពិតទៅទូអាយស្រីរបស់យើងគឺបានដឹងរួចទៅហើយថាអ្នកទាំងពីរមានការភ្នាល់គ្នាហើយនាងបានសម្រេចចិត្តរៀបការទាំងមិនស្ទាក់ស្ទើរដោយសារតែនាងមានគោលបំណងផ្សេងហើយពួកគេទាំងពីរនាក់ក៏បានចុះឯតាសិវិលជាមួយនឹងគ្នាហើយទូអាយប្រុសរបស់យើងក៏បាននិយាយថានៅពេលនេះគឺខ្ញុំឈ្នះឯងហើយហើយមិត្តភក្តិក៏បានបន្តទៀតថាខ្ញុំពិតជាចង់ដឹងណាស់តើប៉ារបស់ឯងគឺនិយាយយ៉ាងម៉េចនៅពេលដែលដឹងរឿងនេះហើយទូអាយប្រុសរបស់យើងក៏បានបន្តទៀតថាវាមិនអីទេយើងនឹងលែងលះគ្នាហើយគាត់នឹងមិនដឹងរឿងនេះជាដាច់ខាតហើយទូអាយសៃរបស់យើងក៏បាននិយាយថាខ្ញុំមិនលែងលះជាមួយអ្នកជាដាច់ខាតរហូតខ្ញុំទទួលបានការស្នាក់នៅចិនត្រៃនៅក្នុងប្រទេសនេះហើយទូអាយប្រុសរបស់យើងក៏បាននិយាយថាអីគេតើអ្នកដឹងទេថាប៉ារបស់ខ្ញុំជាមហាសេដ្ឋីរីឯទូអាយស្រីក៏បានបន្តទៀតថាចុះលោកប៉ារបស់អ្នកនឹងគិតយ៉ាងណានៅពេលដែលគាត់ឃើញថាកូនរបស់គាត់បានរៀបការជាមួយនឹងជនអន្តោប្រវេសន៍នោះហើយជនអន្តោប្រវេសន៍នេះផងដែរមានសិទ្ធិកាន់កាប់និងទទួលមរតកពាក់កណ្ដាលរបស់អ្នកឥឡូវនាំខ្ញុំទៅផ្ទះរបស់អ្នកភ្លាមហើយទូអាយស្រីរបស់យើងក៏បានមកដល់ផ្ទះរបស់ទូអាយប្រុសរបស់យើងមិនមែនហើយទូអាយស្រីរបស់យើងមកដល់ផ្ទះទូអាយប្រុសមិនយូរប៉ុន្មាននាងក៏បានចូលចង្ក្រានបាយដើម្បីធ្វើម្ហូបហើយភ្លាមនោះផងដែរទូអាយប្រុសរបស់យើងក៏បានមកដល់ហើយក៏បានស្រែកសួរថាតើអ្នកកំពុងធ្វើអ្វីទូអាយសៃរបស់យើងក៏បាននិយាយថាខ្ញុំដឹងថាអ្នកមិនចូលចិត្តខ្ញុំប៉ុន្តែខ្ញុំត្រូវតែធ្វើម្ហូបអាហារមួយពេលសម្រាប់អ្នកហើយភ្លាមនោះផងដែរទូអាយប្រុសរបស់យើងក៏បានបិទទ្វារហើយក៏បាននិយាយថាមិនបានអនុញ្ញាតឲ្យអ្នកចម្អិនអាហារនៅក្នុងផ្ទះបាយនេះទេហើយគាត់ក៏បានយកម្ហូបទាំងអស់យកទៅចាក់ចោលហើយស្របពេលនោះផងដែរឪពុករបស់ទូអាយប្រុសក៏បានមកដល់តាមពិតទៅផ្ទះបាយនេះមិនអនុញ្ញាតឲ្យនរណាម្នាក់មកចម្អិនអាហារនោះទេចាប់តាំងពីម្ដាយរបស់ទូអាយប្រុសរបស់យើងស្លាប់មកម្លេះហើយនៅពេលនេះទូអាយស្រីរបស់យើងហ៊ានមកចម្អិនតែនឹងមានរឿងអ្វីកើតឡើងទៅហើយលោកប៉ារបស់ទូអាយប្រុសរបស់យើងក៏បាននិយាយថាតើអ្នកណាអនុញ្ញាតឲ្យនាងមកចម្អិននៅក្នុងចង្ក្រានបាយនេះហើយទូអាយប្រុសរបស់យើងក៏បានឆ្លើយថាគឺជាខ្ញុំហើយប៉ាក៏បានបន្តទៀតថាខ្ញុំដឹងថាអ្នកមិនដែលខ្វល់ពីអ្វីដែលខ្ញុំបានប្រាប់អ្នកនោះទេហើយទូអាយស្រីរបស់យើងក៏បាននិយាយថាគឺជាខ្ញុំហើយប៉ាក៏បានបន្តទៀតថាត្រូវហើយបើសិនជាគេមិនអនុញ្ញាតឲ្យនាងមកនាងក៏មិនអាចធ្វើអ្វីបាននៅទីនេះដែរហើយភ្លាមនោះផងដែរឪពុករបស់គាត់ក៏បានដើរចេញទៅហើយពេលនោះផងដែរទូអាយប្រុសរបស់យើងក៏មានការអន់ចិត្តជាខ្លាំងដោយសារឪពុកក៏ដូចជាទូអាយប្រុសរបស់យើងគឺថាមិនសូវត្រូវគ្នានោះទេហើយពេលនោះទូអាយស្រីរបស់យើងក៏បាននិយាយថាតើគាត់ដែរនិយាយល្អជាមួយនឹងលោកដែរឬទេទូអាយប្រុសរបស់យើងក៏បាននិយាយថាខ្ញុំមិនត្រូវការការអាណិតអាសូរពីអ្នកណានោះទេនៅពេលដែលនាងទទួលបានក្រែមខាតហើយនាងក៏ចាកចេញពីជីវិតរបស់ខ្ញុំទៅក្រែមខាតគឺជាការអចិន្ត្រៃយ៍ដែលជនបរទេសអាចរស់នៅនិងធ្វើការនៅក្នុងប្រទេសមួយទៀតឲ្យស្របច្បាប់បើមិនជាអត់មានការអចិន្ត្រៃយ៍ទេគេហៅថាជនអន្តោប្រវេសន៍ខុសច្បាប់ហើយទូអាយស្រី
ីរបស់យើងក៏បានរត់មកយំនៅក្នុងបន្ទប់ម្ដាយទូឯកប្រុសហើយក៏បាននិយាយតិចតិចថាបុរសម្នាក់នេះគឺគ្មានរឿងល្អនៅក្នុងបេះដូងនោះទេមិនខុសអីពីឪពុករបស់គាត់គឺជាមនុស្សឈាមត្រជាក់ហើយព្រៀបនោះផងដែរឪពុករបស់គាត់ក៏បានចូលមកដល់ហើយក៏បាននិយាយថាឲ្យខ្ញុំសុំទោសដែលខ្ញុំបានស្រែកដាក់នាងអំបញ្មិញហើយទូឯកស្រីរបស់យើងក៏បាននិយាយថាតើលោកមកធ្វើអ្វីនៅទីនេះហើយលោកប៉ាក៏បាននិយាយថាតើនាងមកធ្វើអ្វីនៅទីនេះដែរបន្ទប់នេះក៏មិនអនុញ្ញាតឲ្យអ្នកណាម្នាក់មកដែរហើយទូឯកស្រីរបស់យើងក៏បាននិយាយថាហេតុអីមិនបានតើបន្ទប់នេះបានកប់ខ្មោចអតីតប្រពន្ធលោកដូចក្នុងរឿងមែនទេនិយាយទៅមកផ្ទះគេរៀងខ្លាំងដែរហ្នឹងណាហើយលោកប៉ារបស់យើងមិនខឹងហើយខានទាំងនិយាយថាប្រពន្ធរបស់ខ្ញុំគឺបានស្លាប់រយៈពេល17ឆ្នាំមកហើយមានន័យថាតាំងពីប្រពន្ធគាត់ស្លាប់ទៅរបស់របរនៅក្នុងផ្ទះនេះគឺដោយសភាពដើមទាំងអស់មិនមានការផ្លាស់ប្ដូរអ្វីនោះទេហើយទូឯកស្រីរបស់យើងក៏បាននិយាយថាខ្ញុំសុំទោសហើយប៉ារបស់យើងក៏បាននិយាយថានៅពេលប្រពន្ធរបស់ខ្ញុំស្លាប់ទៅខ្ញុំមានអារម្មណ៍ថាអស់សង្ឃឹមណាស់ហើយវាក៏คล้ายជាកំហឹងទៅកាន់កូនប្រុសរបស់ខ្ញុំហើយពួកយើងទាំងពីរអ្នកកាន់តែឆ្ងាយគ្នាទៅឆ្ងាយគ្នាទៅដូចជាអ្នកដតីអញ្ចឹងតើតួឯកស្រីរបស់យើងអាចបញ្ចុះបញ្ចោតួឯកប្រុសដូចជាឪពុកតួឯកប្រុសអាចត្រូវរើគ្នាវិញដែរឬទេហើយជីវិតតួឯកស្រីរបស់យើងថ្ងៃក្រោយនឹងទៅជាយ៉ាងណាតើតួឯកប្រុសនិងតួឯកស្រីរបស់យើងមានឱកាសនឹងបានជួបគ្នាដែរឬទេបងប្អូនកុំភ្លេចតាមដានទស្សនាវគ្គ2ដែលជាវគ្គបញ្ចប់បន្តទៀតបងប្អូនកុំភ្លេច Subscribe Channel YouTube ក៏ដូចជា Follow Page ខ្ញុំអ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗមុនគេ